ចាអនុញ្ញាតគោរពជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់និងជាទីរាប់អានហើយសូមស្វាគមន៍មកកាន់ Channel Ms.Creator DIY ក្នុងនីតិ New Technology ចាថ្ងៃហ្នឹងនាងខ្ញុំមានសេចក្តីសប្បុរសរីករាយដែលបានជួបបងប្អូនហើយនាងខ្ញុំនឹងលើកយកតម្លៃម៉ូតូប្រើលេខអូតូ4ម៉ូតសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាក្នុងតម្លៃលក់មួយចឹងសូមបងប្អូនដែលអត់ទាន់បានចុច Subscribe ឲ្យនាងខ្ញុំសូមបងប្អូនចុច Subscribe ហើយសញ្ញារូបកណ្ដឹងដើម្បីបានព័ត៌មានថ្មីចឹងកុំឲ្យខាតពេលយូរយើងចូលទៅទស្សនាទាំងអស់គ្នាចាយោងតាមគេហទំព័ររបស់សបាយ Page បានឲ្យដឹងថាថ្ងៃទីថ្ងៃអង្គារទី15ខែធ្នូឆ្នាំ2020នៅវេលាម៉ោង 10:49 នាទីព្រឹកបានឲ្យដឹងថាមកដឹងពីតម្លៃម៉ូតូ Honda លេខអូតូឆ្នាំ2021ពេញនិយម4ម៉ូតដែលកំពុងលក់នៅស្រុកខ្មែរអូខេបងប្អូនប្រកាសជាទន្ទឹងរង់ចាំហើយឥឡូវយើងទៅមើលទាំងអស់គ្នាចាចិត្តផុតឆ្នាំ2020មិនខុសពីឆ្នាំមុនក្រុមហ៊ុនផលិតម៉ូតូបានបញ្ចេញម៉ូតម៉ូតូពេញនិយមជិះសម្រាប់ស៊េរីឆ្នាំ2021ដាក់លក់នៅលើទីផ្សារជាបន្តបន្ទាប់សម្រាប់នៅទីផ្សារប្រទេសកម្ពុជាគេឃើញមានប្រភេទម៉ូតូដែលមានភាពពេញនិយម5ម៉ូតដែលបានចេញលក់ចុងឆ្នាំ2020នេះចង់ដឹង5ម៉ូតដែលមានអ្វីខ្លះមើលខាងក្រោមអូខេបងប្អូនទាំងអស់គ្នាយើងអាចទស្សនារូបភាពបានចាឥឡូវខ្ញុំធ្វើការជម្រាបជូនចា Honda ADV 150 ស៊េរីឆ្នាំ2021មានតម្លៃខ្ទង់$4,600ហើយសម្រាប់ Honda Scoopy Smart Key 125ឆ្នាំ2021មានតម្លៃខ្ទង់$2,750ហើយសម្រាប់ Honda Click 125ស៊េរីឆ្នាំ2021មានតម្លៃខ្ទង់$2,750និង Click 150ស៊េរីឆ្នាំ2021តម្លៃខ្ទង់$3,250អូមិនធម្មតាដែរចា Honda Beat 110ស៊េរីឆ្នាំ2021តម្លៃខ្ទង់$2,250ចាដោយឡែកសម្រាប់ម៉ូតូ Honda PCX ដែលជាប្រភេទម៉ូតូលេខអូតូដែលកំពុងមានភាពពេញនិយមនៅកម្ពុជានៅមិនទាន់មានដំណឹងថាមកដល់នៅថ្ងៃណានៅឡើយទេតែថ្មីមានដំណឹងថាក្រុមហ៊ុន Honda ទើបតែបានប្រកាសចេញម៉ូត PCX ស៊េរីឆ្នាំ2021ជាផ្លូវការនៅក្នុងប្រទេសជប៉ុនដែលមានរហូតដល់3ម៉ូតចាដែលភ្ជាប់វីដេអូមុនដែលខ្ញុំបានជម្រាប3ម៉ូតហ្នឹងគឺ PCX 125និង PCX 160និង PCXE HEV Hybrid អូខេបងប្អូនទាំងអស់គ្នាហើយតម្លៃទាំងអស់ហ្នឹងអាចនឹងប្រែប្រួលសូមចាហើយសូមអរគុណសម្រាប់ការតាមដានរបស់បងប្អូនសូមជូនពរបងប្អូនឲ្យមានសុខភាពល្អកុំភ្លេចចុច Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងអរគុណបាយបាយបងប្អូន